លអសាច់កបែនសំអញ្ជើញមករំកំសាន្តសប្បាយស្រីលអសាច់កបែនសំអញ្ជើញមករំកំសាន្តសប្បាយបងគ្មានគួររំពេលណាចោមឆាយបងគ្មានគួររំពេលណាចោមឆាយបងកាន់ពីឆ្ងាយដល់ហើយសាតែពេលបងកាន់ពីឆ្ងាយដល់ហើយសាតែពេលអញ្ជើញដល់ចិនផ្លាប់ខ្មាំងបាត់ប្រំវលៀងអ្នកចាំមើលផ្លូវអញ្ជើញដល់ចិនផ្លាប់ខ្មាំងបាត់ប្រំវលៀងអ្នកចាំមើលផ្លូវចំណៃរូបអូនឡើងជូននំរើចំណៃរូបអូនឡើងជូននំរើមិនឲ្យប្រងវើថាអន់ចិត្តឡើយមិនឲ្យប្រងវើថាអន់ចិត្តឡើយសុំអើយនេះសុំអណែកកំពុងទឹកណែហាចេះឆ្លងឆើយសុំអើយនេះសុំអណែកកំពុងទឹកណែហាចេះឆ្លងឆើយមានគូឬនៅប្រលឹងបងអើយមានគូឬនៅប្រលឹងបងអើយកុំធ្វើប្រងើយប្រាំបងបានទេកុំធ្វើប្រងើយប្រាំបងបានទេខ្ញុំនេះមានតែគូប្រងឆ្លាច់តែប្របងហើយនោះវិញទេខ្ញុំនេះមានតែគូប្រងឆ្លាច់តែប្របងហើយនោះវិញទេបងមិនអើយអូនពិតជាទុំទេបងមិនអើយអូនពិតជាទុំទេខ្ញុំមិនជឿទេចិត្តប្រងសម័យខ្ញុំមិនជឿទេចិត្តប្រងសម័យអូនពិតជាទុំទេខ្ញុំមិនជឿទេ